ាប់លំហាត់កូនបិញជាយល់ពីក្តីខ្វាយខ្វល់ដែលអ្នកមកតែមានណែបានស្ដាប់លំហាត់កូនបិញជាយល់ពីក្តីខ្វាយខ្វល់ដែលអ្នកមកតែមានញាមេតាពួចែកកូនណាគ្រប់ប្រាសូមកូនសំសាមមានរយអុបបសាទឹកចិត្តទុំគិតជ្រៅជាងសមុទ្រខំទ្រាំអំណត់ទួងក្តៅត្រជាអង្គទឹកចិត្តទុំគិតជ្រៅជាងសមុទ្រខំទ្រាំអំណត់ទួងក្តៅត្រជាក្រុមតាឡាំងទេសាំងរូបកូនមកតាំងស្មើនឹងជីវិតណាពេលនេះមានភួងកូនជាប់នេសាយគុំធ្លាប់ក្របាយច្បាស់មិនប្រដឹកណែពេលនេះមានភួងកូនជាប់នេសាយធ្លាប់ប្រមៃឆ្មាំងមិនប្រដិតរៀងខ្មែរទទួលបានដីកម្មសិទ្ធិនើយនិងសត្វគុំនិតពុំនិកមិនឆ្នៃយេយុវជននេះសត្វមុនមិនមានឈ្មោះថាជាដំក្រុមថ្មគ្មានជន់នេះថាមុនពិតមានឈ្មោះថាជាបំគំខោគ្មានដំណីបានគុណអង្គម៉ែខិតខំមើលកែច្នៃតើបកូនប្រែខ្លាយជាពេជ្រឆ្អិនឆ្អើកូនកូនជីជុះដោយលោកទាំងពីរអង្គសែនម៉ែនេះទីកងកាកូនកូនជ័យជប់ដោយលោកទាំងពីរពុកសែនម៉ែនេះជាទីកងកាកសង់ក្រុងមលរត់ឲ្យផុតមកភៀមខ្លាំងកូនកូនសូមហៅរៀងពុកក្បែរខែម៉ែលើចិត្តពេលកូនអាណិតតាមពុកអាសូរចាំរៀងពុកក្បែរខែម៉ែលើចិត្តពេលកូនអាណិតតាមពុកអាសូរមកធ្វើឲ្យជីវិតធំល្វីងចត់ជួយបានសុខពេញគុំHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
con con chơi chúc nói lộn chân chi bóng sai mai mi chia thi con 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 chơi chúc nói lộn chân chi bóng sai mai mi chia thi con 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 នៅចិត្តបែងដងអាណិតតាមខ្លួនអាសូរជំរៀងទុកបាយខែម៉ែនៅចិត្តបែងដងអាណិតតាមខ្លួនអាសូរជីវិតធំល្វីងចត់ជួយបានសុខវិញគូលហើយហើយចាំជាព្រះចាំច្បាំងធានមីមកផ្លូវកម្ពុជារំលឹកក្នុងមុខលេខពុកម៉ែជាព្រះចាំច្បាំងធានមីមកផ្លូវកម្ពុជារំលឹកក្នុងមុខមរៀងបានឃើញច្បាំងរឹកមានកំណត់សំជាប្រមុខចា៎នេះខ្ញុំឈ្មោះហាក់ចម្រើនជាភរិយារបស់លោករុនតូប្រធានក្រុមយុវជនស្ម័គ្រចិត្តទី58ដែលរាល់ថ្ងៃកំពុងតែបំពេញបេសកកម្មចុះវោះវែងដីធ្លីជូនប្រជាពលរដ្ឋនៅខេត្តប្រទៀនមានជ័យចា៎ការពិតគ្រប់សកម្មភាពរបស់គាត់ទាំងអស់ហ្នឹងវាបានផ្សារភ្ជាប់ទៅនឹងការដកដង្ហើមរបស់លោកជំទាវដែលលោកបានគិតគ្រប់ដង្ហើមចេញចូលលោកបារម្ភលោកខ្វល់ខ្វាយណាស់អញ្ចឹងគាត់គិតថាគាត់មិនមែនឯកោទេភាពជាម្ដាយដែលគាត់បានខ្វះខាតតាំងពី 20-30 ឆ្នាំមកមុនហាក់ដូចជាត្រូវបានបំពេញធ្វើឲ្យគាត់ស្ងប់ចិត្តហើយគាត់គិតថាគាត់នៅមានអ្នកដែលកំពុងតែទន្ទឹងមើលផ្លូវកំពុងតែបារម្ភនៅនឹងផ្ទះអញ្ចឹងវាប្រៀបដូចជាគាត់នឹងមានម្ដាយពិតដែលកំពុងតែតាក់តងទៅគាត់រាល់ថ្ងៃអញ្ចឹងបទចម្រៀងនេះដែរមានន័យទលំទលាយមិនថាសម្រាប់តែគាត់ឬមួយក៏យុវជនទូទៅហើយនឹងក៏ប្រៀបដូចជាមេត្តានៃប្រទេសទាំងមូលដែលលោកបានសម្ដែងនៅទឹកចិត្តទោះបីថាខ្ញុំគិតថាលោករៀបរាប់ក៏រៀបរាប់មិនអស់ដែរពីអ្វីដែលលោកគិតនៅក្នុងចិត្តតែអ្វីដែលសំខាន់គឺលោកមានមោទនភាពណាស់ដែលលោកបានដឹកនាំកូនកូនឲ្យកូនកូនបានដើរតាមគន្លងរបស់លោកអញ្ចឹងលោកគឺជាមេត្តាបិតាដ៏មហិមាហើយក៏ជាព្រះរស់ពិតរបស់យុវជនកំព្រានិងយុវជនស្ម័គ្រចិត្តទាំងអស់ព្រមទាំងប្រជាជនទូទាំងប្រទេសកម្ពុជាអញ្ចឹងពួកខ្ញុំមានមោទនភាពណាស់ដែលបានកើតមកជន់ចំនួនសម្ដេចលោកដឹកនាំចាសម្ដេចតេជោលោកដឹកនាំលោកបានដោះខាត់យុវជនទាំងអស់ដែលជាដុំគ្រោះនេះឲ្យក្លាយទៅជាត្បូងជាពេជ្រដែលមានតម្លៃបានបញ្ចេញសមត្ថភាពពិតឲ្យយុវជនបរទេសដឹងក្នុងនាមយុវជនជាកូនរបស់សម្ដេចតេជោនិងលោកជំទាវក៏មិនចាញ់យុវជនតាមបណ្ដាប្រទេសនានាដែលគេជឿនលឿនដែរពិតមែនតែថាប្រទេសកម្ពុជាយើងជាប្រទេសតូចតាចា
ហើយក្នុងឱកាសនេះដែរនាងខ្ញុំក៏សូមថ្លែងអំណរគុណហើយក៏សូមគោរពជូនពរដល់សម្តេចតេជោនិងលោកជំទាវចា៎សូមឲ្យវត្ថុស័ក្តិសិទ្ធិដែលមាននៅក្នុងលោកតាមឃុំក្រងលោកទាំងពីរឲ្យជៀសផុតភ័យគ្រប់បែបយ៉ាងហើយនឹងសូមឲ្យលោកជូនពរឲ្យលោកទាំងពីរចា៎មានសុខភាពមាំទាំដើម្បីនៅជាមេត្តាបិតាដ៏មហិមារបស់យុវជនទាំងអស់ចា៎របស់យុវជនទាំងអស់ហើយនឹងជាមេដឹកនាំនៃកម្ពុជាជាអមតៈតរៀងទៅចា៎សូមអរគុណ